ជម្រាបសួរអ្នកទាំងគ្នានិងខ្ញុំស្រីណៃហើយលោកអ្នកកំពុងទៅទស្សនា Nitsia Channel ចា៎ថ្ងៃនេះខ្ញុំចង់បង្ហាញអ្នកទាំងគ្នាអំពី graphic template នៅក្នុងកម្មវិធី Premiere CC 2018បន្តិចប្រហែលជាអ្នកមួយចំនួនប្រហែលជាបានដឹងពី graphic template នៅក្នុងកម្មវិធី Premiere 2018ហើយប៉ុន្តែខ្ញុំចង់បង្ហាញចំពោះអ្នកដែលគាត់មិនទាន់បានដឹងនេះគឺជាការបង្ហាញខ្លីទេពីព្រោះខ្ញុំយល់ថាវាអាចផ្ដល់លក្ខណៈងាយស្រួលទៅដល់អ្នកមួយចំនួនក្នុងការធ្វើកិច្ចការណាដែលប្រញាប់ចានៅពេលដែលយើងចូលទៅក្នុងកម្មវិធី Premiere 2018យើងចូលទៅក្នុង New Project ទៅអូខេអញ្ចឹងអ្វីដែលយើងចូលយើងនៅប្រហែលជាយើងនៅក្នុង Assembly Workspace Assembly អញ្ចឹងយើងគ្រាន់តែចូលឥឡូវខ្ញុំបង្កើត New Sequence មួយសិនអញ្ចឹងយើងគ្រាន់តែចូលយើងបដូរ Workspace យើងទៅ Graphic វិញទៅចាលោកអ្នកអាចចូលទៅក្នុង window ហើយ workspace ក៏បានយើងនឹងឃើញផ្ទាំង folder ទាំងអស់នេះហើយនេះគឺជា graphic ស្រាប់របស់កម្មវិធី Premiere CC 2018ដែលយើងអាចយកវាមកប្រើប្រាស់ហើយយើងក៏អាចបដូរពណ៌បដូរឈ្មោះរបស់វាបានទៀតផងឥឡូវសាកមើលឧទាហរណ៍របស់ខ្ញុំទាំងអស់គ្នាឧទាហរណ៍ខ្ញុំយក new background loop នេះទាញវាចូលក្នុង compass ទាញវាចូលក្នុង sequence របស់យើងទៅចាអញ្ចឹងវានឹងបង្ហាញផ្ទាំង background មាន animation ជាលក្ខណៈពណ៌មានបែបនេះហើយចាអ្វីដែលពិសេសជាងនេះទៅទៀតនោះគឺនៅក្នុងកិច្ចការទាំងអស់នេះគឺសិតតែយើងអាចបដូរពណ៌ហើយយើងក៏អាចបដូរ text ដែលវាមានដែលមាននៅក្នុង team plan នេះផងដែរអញ្ចឹងសូមអញ្ជើញទស្សនាតគ្នាអរគុណច្រើនសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយបាយបាយ